ជំរាបសួរប្រិមិត្ត Nano Sound Cambodia ទាំងអស់គ្នាថ្ងៃនេះខ្ញុំក៏មានផលិតផលថ្មីមួយចង់មកបង្ហាញអ្នកទាំងអស់គ្នាឲ្យបានដឹងហើយវាមានឈ្មោះថា SHURE KSM137 SHURE KSM137 ជាប្រភេទ Professional Condenser Instrument Microphone ដែលវាអាចប្រើប្រាស់បានទាំងប្រភេទ Recording Studio និង Live Sound Productionអ្វីដែលពិសេសនោះ SHURE KSM137 ត្រូវបានគេផលិតមកនៅ pick up pattern ប្រភេទ cardioid ឬយើងអាចហៅបានថាជាប្រភេទ cardioid poly pattern cardioid poly pattern នេះវាធ្វើឲ្យ capsule របស់ mic អាចស្រូបចាប់យកសំឡេងចំពីមុខបានយ៉ាងច្បាស់ល្អពោលគឺ natural sound តែម្ដងក្នុងចន្លោះ frequency response របស់វាគឺចាប់ពី 20Hz ដល់ 20,000Hz ដោយវាពុំចាប់ឬស្រូបយកសំឡេងទាំងឡាយណាដែលស្ថិតនៅក្រោយឬគល់របស់ microphone នេះទេលក្ខណៈពិសេសដែលខ្ញុំបានរៀបរាប់ខាងលើនេះវាបានធ្វើឲ្យ mic KSM 137ពិតជាមានភាពលេចធ្លោនិងស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ក្នុង studio និង live sound ជាមួយនឹងឧបករណ៍ដូចជា acoustic instrument piano guitar violin overhead drum set percussion orchestra wind ensemble electric guitar និង bass ampli vocal speech also អូខេអញ្ចឹងយើងទៅមើលរបៀបនៃការប្រើប្រាស់របស់វាសម្រាប់ microphone នេះវាពិតជាងាយស្រួលដោយលោកអ្នកគ្រាន់តែមាន Shure KSM 137ហើយ plug ចូលទៅក្នុង mixer ឬ sound cardAudio interface ដោយខ្សែ signal HLR ជាការស្រេចតែម្ដងហើយលោកអ្នកនឹងអាចទទួលបាននូវគុណភាពសំឡេងមួយដែលអ្នកពេញចិត្តដោយមិនចាំបាច់ធ្វើការ EQ សំឡេងច្រើនដូចមុននោះទេ Flat response វាផ្ដល់នូវសំឡេងដែលធម្មជាតិសំឡេងដែលចេញមកស្មើនិងមិនមានការកែសម្រួល Low frequency cut off គឺសំដៅការកាត់បន្ថយសំឡេង low ក្រោម 80Hz ដែលអាចកាត់បន្ថយសំឡេងរំខានដូចជារំញ័រខ្ទរឬសំឡេងដែលចេញពី air con ជាដើម low frequency roll off គឺសំដៅទៅការកាត់បន្ថយសំឡេង low ក្រោម 115Hz ដែលអាចកាត់បន្ថយសំឡេងរំខានសំឡេង low សំឡេងធ្ងន់របស់ឧបករណ៍ភ្លេងហើយធ្វើសំឡេង instrument មានសំឡេងច្បាស់ល្អនឹងសំឡេងរំខានតិចជាងមុន 0dB ប្រើសម្រាប់ទីតាំងស្ងាត់ល្អក្នុងការមិចឬ record ដក 15dB ប្រើសម្រាប់ក្នុងការមិចឬ record instrument ដែលមានសំឡេងឮខ្លាំងដក 25dB ប្រើសម្រាប់សំឡេងមិចឬ record ក្នុងការដាក់ mic នៅជិតនឹង instrument ដែលមានសំឡេងឮខ្លាំងដូចជា horns និង drumសម្រាប់ microphone Shure KSM 137នេះផងដែរវាពិតជាមានចំណុចពិសេសជាច្រើនសម្រាប់បងប្អូនហើយវាក៏ស័ក្តិសមបំផុតសម្រាប់អ្នកធ្វើការ recording ក្នុង studio live sound production ដូចជាការ mix instrument លើឆាកតន្ត្រីតូចធំនានាផងដែរមិនត្រឹមតែប៉ុណ្ណោះទេសម្រាប់បងប្អូនដែលចង់ឲ្យការ mix recording កាន់តែទទួលបាននូវគុណភាពសំឡេងល្អរសជាតិសំឡេងឲ្យកាន់តែមានភាពរស់រវើកច្នៃប្រឌិតនិងពិរោះរណ្ដំជាងមុននោះទៀតសូមកុំភ្លេចសាកល្បង microphone Shure KSM 137នេះជាមួយនឹង option stereo មួយនេះ option នឹងការប្រើប្រាស់កាន់តែមានភាពទូលំទូលាយបត់បែននិងសម្បូរបែបទៅតាមបច្ចេកទេសរបស់អ្នកប្រើប្រាស់ option stereo ការប្រើប្រាស់កាន់តែមានភាពទូលំទូលាយបត់បែននឹងសម្បូរបែបទៅតាមបច្ចេកទេសរបស់អ្នកប្រើប្រាស់បើបងប្អូនត្រូវការមៃក្រូហ្វូន Shure KSM 137មួយនេះបងប្អូនអាចអញ្ជើញមកក្រុមហ៊ុន Nano Sound ទូទាំងខេត្តក្រុងដែលស្ថិតនៅជិតបងប្អូនក្រុមហ៊ុន Nano Sound យើងខ្ញុំក៏ទទួលសិទ្ធិលក់និងចែកចាយផលិតផល Shure តែមួយប៉ុណ្ណោះនៅព្រះរាជាណាចក្រកម្ពុជានិងមានការធានាយ៉ាងត្រឹមត្រូវសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចចុច subscribe និងចុចសញ្ញាកណ្ដឹងមកកាន់ YouTube channel របស់ក្រុមហ៊ុន Nano Sound Cambodia ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត